លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ 5 បន្ទីមានជ័យចំនួន2ក្រុមស្រុកថ្មគោលនិងស្រុកថ្មពួកខេត្តសៀមរាបព្រមទាំងខេត្តបាត់ដំបងបានអញ្ជើញចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់នៅវិស័យកសាងនានាក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាច់ស៊ីម៉ងត៍និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយ សម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថានៅក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោច័ន្ទសុជុននៅក្នុងអារាមមួយនេះមានគោលការណ៍ 3 យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទ បានជួបប្រទះនឹងពុទ្ធពរទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោជិយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ